nắng ngay bông mai bông paun tụ sạp bông mai bông paun miền Pành Hà chọp cột đaiបែបនេះមែនទេបើមានបញ្ហាជាប់កោដដៃបែបនេះពុកម៉ែបងប្អូនកុំតន់អាព្រួយបារម្ភតោះយើងទៅមើលវីដេអូដើម្បីដោះស្រាយបញ្ហានេះទាំងអស់គ្នាជំរាបសួរពុកម៉ែបងប្អូនមកថ្ងៃនេះខ្ញុំមាន Samsung A13 ពុកម៉ែបងប្អូនវាមានបញ្ហាជាប់កោដដៃណាហើយសម្រាប់ការដោះកោដដៃរបស់យើងនេះដែរគឺយើងធ្វើដោយដៃពុកម៉ែបងប្អូនយើងអត់ប្រើប្រាស់កុំព្យូទ័រជំនួយទេណាតោះឥឡូវយើងទៅមើលអំពីវីដេអូធ្វើទាំងអស់គ្នានេះពុកម៉ែបងប្អូនអ្វីដែលយើងត្រូវមានគឺ USB ណាដោតនឹងឆ្នាំងសាកក៏បានដោតនឹងអីក៏បានពុកម៉ែបងប្អូនណាឲ្យវាចូលភ្លើងយ៉ាងមកហើយបន្តមកគឺយើងធ្វើការចុច volume ទាំងអស់នេះដើម្បីបិទទូរស័ព្ទដើម្បីផ្ដាច់ប្លុតម៉ាស៊ីនវាពុកម៉ែបងប្អូនតោះឥឡូវយើងធ្វើការចុចមកណាពេលដែលម៉ាស៊ីនវារលត់យ៉ាងហើយគឺយើងចុចខាងលើនេះវិញពុកម៉ែបងប្អូននេះចុចខាងលើហើយនឹង volume power នេះចុចដូចក្នុងវីដេអូដែលពុកម៉ែបងប្អូនបានឃើញអញ្ចឹងណានេះគឺយើងចុចមកហើយពេលដែលវាបើកចេញ logo ពុកម៉ែបងប្អូនមកឥឡូវយើងចុចអត់ស្និទ្ធដៃសោះមកយើងធ្វើការចុចម្ដងទៀតនេះយើងចុចឲ្យជាប់អញ្ចឹងមកនេះយើងប្រឡែង volume power ចាញ់ណាឲ្យຕົកតែ volume ខាងលើហ្នឹងគឺយើងនៅជាប់រហូតណាតតែវាចេញ function ធ្វើឲ្យយើង hard reset នេះពុកម៉ែបងប្អូនគឺវាចេញបែបនេះណាហើយពេលដែលចេញបែបនេះហើយគឺយើងធ្វើការដកដុយបានហើយណាអត់អីទេណាគឺយើងអានេះបើសិនជាយើងអត់ដោតដុយពុកម៉ែបងប្អូនគឺចុចអត់បានទេណាបញ្ជាក់ម្ដងទៀតណាគឺចុចអត់បានទេយើងដោតដុយមកឥឡូវយើង select យក function format វាយើងប្រើ volume select ហ្នឹងដោយ volume power volume ខាងក្រោមហ្នឹងពុកម៉ែបងប្អូនអានឹងអត់ប្របាទេណាមកឥឡូវយើងចុច reboot ម៉ាស៊ីនវាណាហើយសម្រាប់កន្លែងនេះពុកម៉ែបងប្អូនគឺវារៀងដើរយូរណាគឺវាដើរយូរណាតែនៅក្នុងវីដេអូនេះខ្ញុំសុំខាវីដេអូដើម្បីឲ្យវាលឿនពុកម៉ែបងប្អូនកុំឲ្យអស់បន្លាយពេលវេលារបស់ពុកម៉ែបងប្អូនយូរមកឥឡូវវាចាញ់ហើយពុកម៉ែបងប្អូនគឺយើងធ្វើការចុច activate វាយើងចុច activate វាហើយសម្រាប់ Samsung model នេះពុកម៉ែបងប្អូនគឺអត់មាន Google account ទេណាគឺយើងធ្វើការចុចទៅគឺ activate បានវាអត់ជាប់ Google account ទេអញ្ចឹងវាមានភាពងាយស្រួលមួយយ៉ាងដែរពុកម៉ែបងប្អូនយើងគ្រាន់តែធ្វើការចុចនិចទៅតាមបែបបទទៅតាមស្ថានភាពទៅតាមស្ថានភាពរបស់វាហ្នឹងនេះពេលដែលវាទេ skip យើង skip មកពេលដែលវាទេចុចនិចគឺយើងចុចនិចមកពុកម៉ែបងប្អូនអត់អីទេមកឥឡូវយើងធ្វើការចុចបន្តទៀតណានេះយើងធ្វើការចុចបន្តទៀតមកណាពីនេះរួចរាល់ហើយហ្នឹងហើយពុកម៉ែបងប្អូនសម្រាប់ការដោះកោដដៃរបស់យើងគឺមានតែប៉ុណ្្នឹងទេក្នុងវីដេអូនេះហើយសម្រាប់មកដែរនេះគឺពេលដែលខ្ញុំធ្វើទៅវាអត់មាន Google account ទេវាងាយស្រួលដែរពុកម៉ែបងប្អូនវាងាយស្រួលក្នុងការធ្វើទេសម្រាប់មកដែរ Oppo A13 នេះអញ្ចឹងនៅក្នុងវីដេអូនេះគឺមានតែប៉ុណ្្នឹងទេពុកម៉ែបងប្អូនជាចុងក្រោយកុំភ្លេចជួយចុច Subscribe Channel មួយផង Follow Page Like Share ដើម្បីជួបគ្នានៅវីដេអូក្រោយ